តបែកពីស្រីថ្ងៃនេះប្រពន្ធចង់ឲ្យអូនបានត្រៀមហឫទ័យចាំមែនចូលទឹកមុនអូនឯងជាបងស្រីមួយក៏ត្រូវលែងធុញនៅចុងចាំរឿងពីមុនក្នុងចិត្តមួយមិនដឹងគួររំលឹកពីពេញមួយណាឲ្យបងចាំក្នុងចិត្តហើយលុបគំនិតនៅស្នែនៅក្នុងលោកមុនមិនប្រើទីខំទាំងនោះបងកថាបងទៅកំពង់សោមហើយទៅកំពង់សោមអូនឯងមានបញ្ហាអីអត់ទេអត់មានអីទេចាំមកអញគិតទៅពេលណាដែរស្អែកស្អែកឬកាន់ថារូបអូនមិនទេយំទេបងខំប្រើអារម្មណ៍ចិត្ត
បងអប្រៃក្បត់អូ